ដោយសិទ្ធហារភាពភ្លៀងធ្លាក់មិនចេះឈប់មិនចេះឈរភ្លៀងទាំងយប់ទាំងថ្ងៃនៅតំបន់ភ្នំខ្មោចភ្នំ1500ភ្លៀងធ្លាក់អត់ឈប់ឈរទេបងប្អូនដូច្នេះការរុករកធម្មវិជ្ជាដែលបាត់ខ្លួនមានការលំបាកនេះបើតាមការបញ្ជារបស់ក្រសួងការពារជាតិដែលលោកចុះមកពិនិត្យស្ថានភាពនៅតំបន់ដែលកំពុងតែរុករកធម្មវិជ្ជាដែលធ្លាក់បាត់ខ្លួនចាប់តាំងពីថ្ងៃទី12 13មករហូតដល់សប្តាហ៍នេះគឺរកពុំទាន់ឃើញឡើយហើយពុំទាន់បានស្វែងរកនៅស្នាក់ស្នាមឬក៏តម្រុយច្បាស់លាស់ណាមួយឃើញច្បាស់នៅឡើយទេបើតាមអ្នករុករកដែលព្យាយាមហោះហើរលើអាកាសពីលើភ្នំខ្មោចភ្នំ1500បានឃើញតម្រុយខ្លះប៉ុន្តែមកដល់ថ្ងៃនេះក៏នៅតែមិនទាន់ច្បាស់ការថានឹងជាទីតាំងដែលឃើញនឹងជាតំបន់ដែរឬក៏ជាកន្លែងដែលយន្តហោះធ្លាក់នោះពិតប្រាកដនៅឡើយទេបងប្អូនទោះបីជាស្ថានភាពលំបាកយ៉ាងណាភ្លៀងធ្លាក់ខ្លាំងប៉ុណ្ណាទឹកជំនន់ក៏ដោយក៏មិនមែនជាឧបសគ្គរបស់អ្នករុករកដែរនៅតែបន្តរុករកកាត់ជុះការភ្លៀងកាត់ប្រៃភ្នំក្រំថ្មដោយពុំមានការរីថយនៅឡើយដូច្នេះសូមបងប្អូនទទួលស្គាល់នៅទិដ្ឋភាពនៃទឹកជំនន់ខ្លះដែលកំពុងតែហូរធ្លាក់ពីលើភ្នំយ៉ាងច្រើននៅតំបន់ភ្នំខ្មោចនេះតែម្ដងបាទលៀងចេះផងបងប្អូនអើយបាច់និយាយទេលៀងចឹងឧទាហរណ៍ដល់លៀងពេលយប់ពេលថ្ងៃទៅរងថ្ងៃទៅវាស្ថានភាពបែបហ្នឹងបានភាពចេះយើងទៅមានមិនរួចនៅទៅមិនរួចឆ្លងមិនរួចតោះទឹកនឹងស្រកបានយើងទៅបានហើយងងទៅស្រកមកមុខទៅពេញថ្ងៃបាទចឹងមិនតិចទេយូរណាស់បាទហើយលើថាការកងកម្លាំងរអសំទើនេះណាបងបាទរងងាយឃើញទេបងហើយលៀងឡើងដល់ឈ្នះទៅរងមិនខ្លាចស្រកទឹកអូទឹកស្ទឹងនឹងមកពិបាកណាស់មិនងាយទេអត់មែនទេបាទញ៉ាំណាស់បងខ្ញុំស្លាប់ដើរឆ្លងកាត់ប្លោះនឹងមិនដឹងបាទខ្ញុំនិយាយការបងអញ្ចឹងមិននិយាយយកកាត់ទេបាទយកកាត់ទេតែវាមានអោបប្រសពគ្នានឹងស្ទឹងប្រសពគ្នាបាទស្ទឹងបានស្ទឹងចូលអានោះនិយាយស្ទឹងជាបោះទៅស្ទឹងជាបោះមួយស្ទឹងអោសពមួយតែក៏ពិតស្ទឹងតែមួយតែគេដាក់មកកលាក់មកកលាក់ដូចថាវាហូរមកចាក់មួយគ្នានឹងអត់បាទដឹងហើយអញ្ចឹងបងប្អូនក៏ខ្ញុំចេះតែវិនិច្ឆ័យណាបាទចេះវិនិច្ឆ័យប្រមាណណាឡើយខ្ញុំខ្លាចខ្ញុំមិននិយាយទេនិយាយចេះតែនិយាយតែគ្នានៅរោនោះវាវាប្រមាណតែប្រមាណបាទតែមកគៀមថ្ងៃដល់ថ្ងៃទៀតបាទយើងឃើញចាក់ស្ដាយឲ្យខ្ញុំអ្នកស្រុកនេះមិននិយាយទេថាងាយងាយហើយបាទនិយាយបងប្អូនគឺអ្នកដើមប្រមាណបាទគាត់ថាណាអត់ហក់ទេថ្ងៃនេះប៉ិតបាទតែចាក់ទៅហ៊ានមិនគេបាទបាទបងបាទនេះហើយគឺជាភ្នំខ្មោចបងប្អូនតាមស្ទឹងមួយនេះគឺជាស្ទឹងដែលហូរចាក់ទៅតំបន់ភ្នំខ្មោចតែម្ដងគួយឈួរឡើងគឺជាទឹកភ្លៀងរយៈពេល7 ថ្ងៃនេះដែល
ធ្វើឲ្យតំបន់នេះខ្លាយជាតំបន់ដែលជោគជន់ហើយពិបាកនៅក្នុងការរករកជ័យដែលលោកលះបង់ពេលវេលាលះបង់សាច់ស្រស់ឈាមស្រស់នៅក្នុងការចុះរុករកនៅតំបន់ភ្នំនេះតែម្ដងយើងឃើញថាភាពនឿយហត់មិនមែនជារឿងលេងសើចទេត្រូវដើរកាត់ព្រៃកាត់ភ្នំជ្រោះជ្រោងជ្រលងដងអូកាត់បន្លាកាត់ភ្លៀងកាត់ផ្គរដើម្បីស្វះស្វែងទៅរកយន្តហោះឬក៏ធំពីកញ្ចក់ដែលបាត់ខ្លួននោះព្រោះអីគ្រួសារនៃសពឬក៏ប្រមុខរដ្ឋាភិបាលកំពុងតែទន្ទឹងរង់ចាំមើលផ្លូវនៃការរុករករបស់បងប្អូនកងកម្លាំងយ៉ាងសស្រាក់សស្រាំខិតខំឥតឈប់ឈរនោះដូច្នេះហើយម្នាក់ម្នាក់កំពុងតែរង់ចាំមើលព័ត៌មាននេះនិងកំពុងតែចាំមើលស្ថានភាពជាក់ស្ដែងថាមកដល់ថ្ងៃនេះហើយឬក៏ថ្ងៃខាងមុខទៀតថ្ងៃណារកឃើញប៉ុន្តែដូចបងប្អូនឃើញហើយថាស្ថានភាពភ្លៀងកំពុងតែធ្លាក់ទាំងយប់ទាំងថ្ងៃសម្រុកធ្លាក់ឥតឈប់ឈរជាពិសេសគឺនៅតំបន់ភ្នំខ្មោចភ្នំ1500តំបន់ខ្នងមច្ចរិទ្ធតំបន់ត្រជាក់ចិត្តឬក៏តំបន់ដែលកំពុងតែមានតម្រុយថាបហៈប្រហែលថាជាយន្តហោះធ្លាក់នោះភ្លៀងឥតឈប់ឈរតែម្ដងដូច្នេះហើយមានការលំបាកយ៉ាងខ្លាំងមានបតាការសន្តានរបស់ខ្ញុំក៏ដូចជាការសង្ឃារបស់បងប្អូនប្រជាពលរដ្ឋដែលគាត់នៅទីនេះគាត់ក៏ដូចជាអ្នកដែលធ្លាប់ទៅចូលនៅតំបន់នេះគាត់សង្ឃាគ្រប់ហើយហើយទៅជួបជាមួយនឹងបងប្រុសអ្នកដែលគាត់រស់នៅតំបន់ហ្នឹងផ្ទាល់គាត់និយាយពីប្រពំពីស្ថានភាពនៃការរបាក់នៅរដូវភ្លៀងធ្លាក់ជាពិសេសនៅពេលដែលភ្លៀងធ្លាក់ឥតឈប់ឈរនៅក្នុងតំបន់ភ្នំខ្នងភ្នំខ្មោចក្នុងឆ្នាំ1500តើមានការរបាក់នៅក្នុងការធ្វើដំណើរប៉ុណ្ណានេះគ្រាន់តែជាអ្នកដើរព្រៃឬក៏ជាព្រានព្រៃអ្នកប៉ុណ្ណោះចុះតម្រូវតែកងកម្លាំងដែលគាត់ខិតខំប្រឹងប្រែងគាត់ចុះរុករកនៅតំបន់នេះតើបាទប៉ុណ្ណាបងប្អូនអាចទៅទស្សនានៅទៅតាមស្ដាប់ជាមួយនឹងខ្ញុំនៅពេលសម្ភាសន៍សួរនាំផ្ទាល់ពីតំបន់ដែលបងប្អូនកងកម្លាំងកំពុងតែរុករកកំពុងតែជាយាមឥតឈប់ឈរនោះតែម្ដងបងដល់យុការពីមកដល់ថ្ងៃនេះគឺថ្ងៃទី7ហើយបាទនៃការរុករកធម្មកិច្ចដែលបាត់ខ្លួននៅនឹងតំបន់ដូចបោចបាទ1500ឬយើងថាជុំវិញខ្នងក្នុង1500នោះបោចមកអីចឹងណាតាមយ៉ាងណាហើយបើតាមតម្រុយប្រាប់មកថាគឺនៅតំបន់ក្នុងក្នុងបច្ចៈបាទបាទគេមិនបានបច្ចៈយ៉ាងទេតែគាត់ថាសម្រាប់បងប្អូនយើងដូចជាបងអីមើលឲ្យបងទៅថាជាក្នុងក្នុងបច្ចៈបាទបាទបាទហើយចាំបានមើលនៅក្នុងទីប្រកាសរបស់ក្រសួងពលអក្រសួងថាបច្ចៈបាទបាទអ្នកនរពាក្យហើយគេបានលើកឡើងថាដោយសារតែស្ថានភាពទឹកជំនន់នឹងច្រើនបាទច្រើនហើយគ្លៀររាល់ថ្ងៃបាទបាទជាក់ស្ដែងយើងនៅនេះយើងឃើញគ្លៀររាល់ថ្ងៃគ្លៀររាល់ថ្ងៃមែនឡងមានហើយចាប់តាំងពីថ្ងៃទី12 13មកគ្លៀររហូតបាទបាទគ្លៀរព្រឹកគ្លៀរថ្ងៃយប់ដល់ដល់បាទបងនៅតំបន់នេះទឹកហូរពីប្រភពណាថាតែធ្វើឲ្យទឹកច្រើនជន់ជួរបងបាទអញ្ចឹងវាច្រើនទៅវាហូរពីស្បាស្ទឹងយើងពីស្ទៀងបបិតករាមិនណាវិញអេខនណាបងណាបាទវាលោចាក់ពីដល់ណោខ្លះមកឲ្យលើភ្នំឆ្លាទៅតាមជ្រឿនច្រឡងដងអូច្រើនគេដល់ភ្នំច្រឡងដងអូវាត្រាហើយវាត្រូវហូរក្បាញ់មកទូគ្នាអូហ្នឹងហើយហើយមកដល់ខ្លែដែលគេថាធ្លាក់ហ្នឹងតែមានស្ទឹងហ៎បងមានស្ទឹងមានអូឲ្យច្រើនហ្នឹងអាចដល់មកជួស្ទឹងអូសបក្បាលស្ទឹងអូសបបងមានស្ទឹងដែរមានស្ទឹងអូសបហើយមានអូមានជ្រោះច្រើនដែរជ្រោះច្រើនហើយចូលជ្រៅទៀត
ពេលដែលភ្លៀងចេះបងឯងស្លាប់នៅគាត់ទឹកច្រើនទឹកច្រើនទឹកច្រើនមកចូលគ្នាតាមមកមកស្ទឹងអូសក់នឹងបាទស្ទឹងអូសក់នឹងបងមកមកចូលតាមស្ទឹងបាទមកចូលតាមស្ទឹងទេអញ្ចឹងមិនអាចឆ្លងបានទេណាមិនឆ្លងបានទេមកឆ្លងបានទេអូបាទទឹកព្រៃភ្នំឆ្លងបានទេជាពិសេសចការបងស្ទឹងធំណាការបោះដល់ណានោះជុំវិញហើយបងចេញទឹកល្អទៅបានចការបោះមកណាចការបោះហើយអូសក់នៅមកដុំជុំគ្នាទេបាទដល់ជុំគ្នាទៅបងមកអឺនិយាយដល់ទឹកមកមកមកចូលគ្នាទៅបងបងស្ទឹងទឹកច្រើនហ្នឹងច្រើនច្រើនច្រើនស្ទឹងធំហ្នឹងអូភ្លៀងហ្មងដូចជា7ថ្ងៃ7ថ្ងៃហើយមានខ្លាំងណាស់ខ្លាំងណាស់ទៅមកទឹកនៅស្ទឹងលងរៀបនេះបាទលងរៀបហូបពីណាបងអាហ្នឹងនិយាយទៅហូបពីក្បាលអូទៅខ្លាយើងលើមកចាក់តាមពីសំឡងមកហ្នឹងនិយាយស្ទឹង70មកវិញចាក់តាមនៅបាយពីមកសំឡងវិញបាទចេញពីសំឡងលុវិញតាមកជួស្ទឹង70យើងចាក់មកហូបទៅតំបន់ភ្នំខ្មៅទេអត់ទេហូបនិយាយទៅអានេះវាហូបទៅស្ទឹងពោធិ៍សាត់វិញវាប្រសពគ្នាវាស្ទឹងច្រើនហ្នឹងមិនមែនតែស្ទឹងទេកន្លែងនេះបន្តែបើនៅចន្លោះឲ្យកន្លែងណែតំបន់ឲ្យសង្ស័យហ្នឹងបាទគឺសម្បូរទឹកជ្រោះច្រើនណាស់ជ្រោះច្រើនហើយស្ទឹងជាកន្លែងស្ទឹងអានេះចកបោះបងចកបោះហើយបន្តមកអូសាប់នោះវាប្រសពគ្នានឹងមកស្ទឹងណាបងអូចាក់ជាមួយគ្នាបងចាប់ប្រសពគ្នាបងបាទប្រសពចាំមកដាក់ស្ទឹងអូសាប់ហ្នឹងបងវាប្រសពគ្នាស្ទឹងវាប្រមូលទឹកមកនៅនឹងមកនំមកវាមិននិយាយបានទឹកច្រើនណាកែនេះបានណាបាទនិយាយដល់ឃើញខ្ញុំជាក់ស្ដែងហ្នឹងបានបងប្អូនជឿហ្នឹងហើយស្មែងទៅពាក់ហើយណាអត់ហើយនឹងប្រាប់បងណាបាទបាទបាទតាមបងឯងពេលដែលស្លៀងចឹងណាបាទលោកណាដែលប្របាក់ឡើងវិញគេនៅតំបន់ទៅផលក្នុងពពណ៌ដល់មកជារីនឹងឡើងណាដែលប្របាក់វិញគេបាទជាងគេក្នុងផ្លៃក្នុងពពណ៌ផង5នេះអត់ដល់តំបន់បាទដល់តំបន់ខ្ញុំຕ້ອງទៅប្របាក់ហើយចាបាទគឺប្របាក់ដោយសារនេះគឺប្របាក់ដោយសារហ្នឹងទឹកអេអេទឹកឡើងហើយនិយាយទៅប្របាក់មកឆ្លងទឹកឡើងមិនដឹងណាដល់មុខមកបានឆ្លងរកទឹកអូរទឹកខ្លួននេះវាទៅម្ដងទេបាទបាទបាទនេះវាទឹកទឹកភ្លៀងហ្នឹងមកទឹកឡើងមានទឹកមួយយ៉ាងនៅហើយមានរឿងសាទៀនទៅចង្អុលទៀតបងហើយភ្លៀងនេះចេះតែបូអត់ចេះភ្លៀងចេះគឺវាកាន់តែកើតច្រើនចាំងាប់ភ្លៀងទៅបងភ្លៀងវាចោលស្រុកគ្រប់ដូចយើងហ្នឹងអត់ទេអាហ្នឹងឃើញទៀតមិនមែនងាប់អស់ទេណាបងលើតែកើតដែរនេះជាក់ជាក់តែកូនចៅរបស់យើងភ្លៀងអានេះវាវារោគទឹកណាអានេះមានរោគទឹកនៅទីតាមនៅតាមហេតើតាមធ្វើនៅតាមនៅតាមនៅនៅប្រាំងដីនៅតាមស្លឹកឈើហើយវាចូលចិត្តតំបន់ឡើងតែជាក់ទី1គល់គល់ទីទីទីត្រីដំណោដល់អស់គល់ទីត្រីបាទដំណោទីត្រីក៏ដល់ដែរទៅនេះអត់ការទេអត់តើទេតោះទៀតបើនិយាយទីទៀនវាងាត់ដែរបើវាចានទេងាត់ដែរហើយវាអាចខ្លះខ្លះវាត្រូវអ្នកវាចូលតែបងជាមានអាចបាត់បង់ជីវិតទីឲ្យខ្លួនមកមានហ្នឹងអាមួយខ្ញុំនៅចូលតែអាមួយនៅក្នុងទឹកអាមួយនៅលើគោបាទវាថាចេះព្រោះថាតែមកនេះគឺមកមើលតែហ៊ានគេរកជាប់តែហេតុតែយកស្ដាប់ណាបាទតែតែក៏ពលៀងតែបងឲ្យនេះតរណាការលៀងនេះមានតែបងបានបានហើយចូលរយៈរបស់ឡើងណាស់គឺ3ថ្ងៃ4ថ្ងៃយើងហូបតែណាលក្ខណៈបាទចាប់ទៅចាប់ទៅគឺទៀតហើយនេះតរណាការលោកហើយនេះថាមកហើយតរឲ្យទៅរកឃើញទេចាលៀងចេះតែមានតែចូលទៅនោះក៏ទៅរកមកវិញទៅចេះវារកឃើញនឹងហើយមកបាត់បានតែខ្លួនយ៉ាងណា
គាត់មានគេគាត់ទិញត្រូវចូលក្នុងនោះហើយមិនអាចទៅទីបានទេបាទរស់រួមតែឃើញគ្នាតែឃើញរួមមានរោមិនរួមណារោមារោស្នាក់ស្ិនណាដល់រោពួកតោះគេកំណត់តង់ដាក់តង់ទៀតទៀតរត់លាន់ហើយតែចាញ់ក្រៅពីកន្លែងរោមគាត់អាចបានទេព្រោះវាចំណោតាក់ទៀតតែអីដែរពួកគាត់ជូនថាប្រាវហៅពីដើមហើយយើងធ្វើថាស្អាតចិត្តវាហើយនៅពេលនៅមកមួយហ្នឹងនៅមកស្មារតីបានមួយហ្នឹងឯដល់ដឹកអានលើអីទៅខ្ញុំខ្ញុំបានផ្សែង4 5ម៉ែត្រទៅវាដល់ហើយបាទវានៅតែមកមួយទេអានោះចេញទៅណាអត់ចេញទេបាទព្រៃហ្នឹងរុករុកមានមួយទៀតបាទមកគេទៅដល់ហ្នឹងបាទតែយ៉ាងចឹងជួយឲ្យអត់អីទេជួយឲ្យចេញមកថាអត់ចេញទៅបងយ៉ាថាខ្ញុំឃើញទៅវាបញ្ញាចេញទៅមានពេលរាប់វាតាធម្មតាទៅទៅមកវិញចឹងណាហើយមានពេលរាប់មិនដឹងតែវិញវិញខ្ញុំអ្នកតាព្រៃមិនប៉ះគេដល់ចេញតែខ្ញុំមើលឃើញវាចេញដែរតែបើពួកចេញគេពួកគេវិញចេញចេញចេញពួកខ្លាំងចេញចេញតែខ្លាំងពួកខ្លាំងចេញនិយាយរំពេចទៅចេញបាត់ទៅមកនឹងចេញទៅទាំងរស់ទៅបាទបាទអានេះអត់ដឹងមិនដឹងអត់ចាញ់ទេចាដល់រួចហើយតែតម្រៃទីនេះទេដល់ណាគេទេដល់ទីផងទីនេះដល់ទីផងឡានគេនៅតែតំងតិចហើយគេដល់គេដល់អង្ការដល់ផងដល់ពេលលឹមពេលព្រៀងឯងចាញ់អត់មានទេណាអត់មានណាអត់មានទីមានបានត្រៃបោះទៅហើយណាស់អត់មានទីមានបានទេបាទតែដល់រហៀតតែទៅទៅតាមរោគបាទវាមានពេកតាមការពុតចេញទៀងលើមកគឺគាត់រោគបាទតែតោះព្រៀងយ៉ាងទុកបាត់ទៅរោគមកបាត់ហើយមិនធ្វើលេងបានបាទបាទព្រៀងរោគបែកញ៉ែបាទញ៉ែញ៉ែគឺព្រៀងចាញ់ពេញនឹងឡើងចាញ់ទឹកចាញ់អីផងហើយមើលព្រៀងតែមកគាត់រោគអីថាគឺយើងព្រៀងចាស់ស្ដាយទៅព្រៀងក្នុងព្រៀងដែរអានេះថាអីអត់ការរត់មានគេនិយាយទេអាគេអ្នកយើងអ្នកដើររត់ហ្នឹងមិនដឹងរត់ឡើងមិនទៅទៅទៅយើងដើររត់សាក់តែណាស់ដល់ព្រៃនេះព្រៃដើមទៅធំធំទៅជាចាំមកប៉ះទៅព្រះសីច្រើនមកប៉ះទៅទីព្រៃច្រើននោះមិនដឹងដាច់ឡាយពីគ្នាទៀតដែរព្រមព្រមតំបន់ទីព្រៃទីព្រៃសុទ្ធតំបន់អាស័យអាស័យសុទ្ធហើយតំបន់ជើជើសុទ្ធជើសុទ្ធណែតាប់ទៅអត់មានតាមកមកបីបួនម៉ាច់ទៅអស់ហ្នឹងត្រង់5ម៉ែត្រទៅលើទៀតឃើញមកផ្លូវតែងនេះត្រង់5ម៉ែត្រវាមើលទៅលើអត់ស្ិនទៅអានេះប្រខែ5ហ្នឹងមិនព្រៃយកមកតែប្រខែ5មានដាក់ចូលព្រៃវាសាច់សាហាវអាវវាភាគច្រើនវាភាគនេះយកទៅមានដាក់មានតែ5ទៅលែងលែងមានតែតែចាំយកទៅយកមករត់ដល់ព្រៃហើយតែ5ហ្នឹងបាទមកទៅទៅតែអត់បានទេអត់ហើយតែមកព្រៃយកមកជុំមកទេអានេះមិនអត់ទេអានេះត្រីអត់ទេអត់ទេមកមកគឺអត់ទេមកគាត់ប្រាំងអត់ទេបើពោះអត់ទេគាត់តែដល់ហើយអត់ទេដល់កន្លែងរបស់វាទៅវាល្បាល្បាក់ស្មៅច្រើនអញ្ចឹងវាងាប់ទៅយើងដើរអ្នកដើរព្រៃមកអត់ទេទេតែនេះត្រីតែបើនេះព្រៃខ្លាំងវិញគឺព្រោះតំបន់មួយទៅគឺតំបន់ហ្នឹងគេមកហើយវាងាយទេតែតាមតែតាមតែព្រៃដីទៅតែជាវិញដំណើរមកតាមរហូតនិយាយទៅអាចឆេះបងខ្ញុំឲ្យរឹងបងតាអាចទៅចាហើយព្រៀងយើងបងបាទគេបងបងហើយ
មានន័យប្រកាយយើងជួយបាត់តែអញ្ចឹងបងអរគុណហើយយើងរត់តែយើងបាត់តែអរគុណដល់បងជួយជួយតែបងអូនណាយើងទៅបងលេងអត់ថាបាត់តែមានតែបាត់តែទៅរកទៅណាអត់ទេបាត់លឿនអីព្រៀងសក់នេះមិនត្រឹមតែទេណាតែហ៊ានអញ្ចឹងមិនសូវធ្លាក់ដល់រហែទៅហើយអត់ទៀតចឹងបាទចឹងហូបឥឡូវបងឯងទៅរកព្រៀងស្រុកទៅរៀនទៅឯងតាមមើលមកបានតែទេណាតែហ្នឹងហូបតែហ្នឹងអត់ទេចាំមកមិនទឹកលក្ខណៈអាចចាប់រកគ្រូទីឯងនេះថាតែយើងមិនព្រឿនរកតែយើងចាប់រកបាទថាតោះតែមានគេថាមានកូនណាស់ណាស់ហើយមានការទៅចាក់ទៅការព្រៀងទៅបាទគេតែនឹងត្រូវតែជឿខ្លះចឹងអាចមានណារ៉ាជាអស់រៀងរហូតគេຕ້ອງតែព្រៀងរហូតតែຕ້ອງតែព្រៀងរហូតគេលេងចឹងណាមកលេងយ៉ាងនៅហើយយ៉ាងនៅគេណាណាហើយតែវាអាចຕ້ອງតែថារត់បងពីនឹងនេះពួកទេវតាទៅបាទទៅតែតែតែញ៉ាំបាទតែមានវិធានបាទមានតែហើយទោះមិនបានបាទអាចទៅថប់ឡើងណាបាទបាទខ្ញុំតែមានតែនៅទីនេះគាត់ថាបាទបាទនេះគឺតែព្រៃព្រៃបាទហើយតែបាននៅថាដល់ស្ដាច់មានស្ដាច់មានគឺបងអាចបងអាចមានតែបាទមានតែអត់ហើយបាទអាចទៅជាតែដល់ស្ដាយដល់បាទអាចមកទៅបាទបងអីទៅមានអីថាបាទជាតែគេបាទបាទគេតាមដាក់មិនមានតរោវាទេអើគឺតែតាមមិនមានតរោវាអាដល់កន្លែងទីអត់ព្រោះទៅកន្លែងទីតែនោះគឺតាមមានបានដែរបាទសានយើងទៅទៅយើងដាក់អីបាទបាទយើងត្រង់នេះទៅយើងទៅកន្លែងទីនោះទៅវិញអើយើងបាច់ស្បាយដល់ទៅទៅទៅចូលទៅបាយនេះដល់កាមកនេះមិនជឿយើងទេមិនបាទតែដល់ព្រៀងដែរអូតែនេះទៅកន្លែងឡានផងផងស្ទះយើងចូលក្រុមដល់អាមានកន្លែងស្រោបរាភ្លៀងគួរក្រុមឡានរានមួយដែរអារិនខ្ញុំមានតែទៅហ្នឹងខ្ញុំមិនដែរទៅទៅអីគេដល់មានបាក់បងឡានហើយមានកន្លែងបោទៅក្រុមទៀតទៅយើងរាហ៊ានវាអាចមុំចូលដល់ក្រុមហ្នឹងក៏មិនដឹងអត់ណាគេទៅទៅគេមានកន្លែងទៀតទៅបាទបុកគេបុកគេយើងមានដល់វាមានមិនចូលទៅបោះវាឯងបងអីចឹងទៅអាឡានហ្នឹងទៅដាក់វិធទេណាអត់មើលតតាជឿរកតាមមើលធ្វើណាស់ហើយតតាជឿតាមនេះគួងពួកអាពួកណៃណៃទៅបែរទៅមានពីណាមកពីណាបានទៅឬទៅក្រោមខ្លះវានៅក្រោមដើមជើងតែដល់ខ្លះវានៅទីស្មោវាចូលទៅរូងស្មោដែរតែមិនដល់ទៅចេញទៅស៊ីបាទអាខ្លះមានមានបបាក់ទៅនៅលើដើមជើងវាចូលចិត្តពេកទៅលើដើមជើងតែវាមិនកំបានដូចយើងដែរតើបងអត់ទេអាចថាវាកំបានដូចយើងដែរណាវាកំដៅខ្លួនវាហ្នឹងវាឡើងឡើងកំដៅខ្លួនវាទៅថ្ងៃបាទអាចពីយ៉ាងណាបាទបាក់សាទៅបាយទៅជួបគេទៅបាយទៅមានអាហារយើងពីនេះមានអ្វីទៅគេគេវាអានមានវិញអានឡាយវិញគេមកហាមវិញគេណៃអត់ទេបើវិញទៅដែរគេវិញបោលបោលទៅបាក់អូអត់មានមកឡើយបងវៃវៃវិញទីទេបងជឿទេនេះទីទេបងវៃទៅដល់ហ្នឹងតែវៃវៃទៅវៃតែអាពុកម៉ៅទៅទេពុ
ោះខ្មៅផ្សេងទៀតនៅរបស់នេះថានេះពោះខ្មៅមានបងមានមានដែរពោះខ្មៅរបៀបថាដូចពោះព្រេងហ្នឹងវាមិនខ្មៅអូពោះព្រេងតែមានអាធំធំហ្មងពោះខ្មៅហ្នឹងជួនកាលពោះខ្មៅតែគេអត់ទីឃើញពោះព្រេងហ្នឹងគេចោលថាពោះខ្មៅអត់ដល់ទេពោះខ្មៅពោះខ្មៅអត់ដល់តែអត់ញ៉ាំដល់ពោះហ្នឹងថាពោះហើយកម្លៃហ្នឹងថាខ្មៅពេកដល់មានវាមានລະບາດລະບາດວຽນມີມີໃນຕັນກັນກັນເບີນະວຽນຕັນບາດເດີ້ຜູ້ໃບກະໄປວຽນອາເຖົ້າເບີໃດວຽນອັດຕັນຕູງເດີ້ອ້ອຍອ້ອຍອັດມາວ່າເລືອກຕ້ອງອ້ອຍບາດແນ່ເດບາດເດີ້ວຽນໂດຍທີ່ບາດບາດເມົ້າເລືອກອາດີຄັນຄົມຄົມອັນນັ້ນອັນນັ້ນເຈີນຍັງອັນນັ້ນເຈີນອັນນັ້ນເຈີນມັນຕ້ອງມອງເອົາຄົມມັນທີ່ນັ້ນຕ້ອງຝ້າດາອັດຜົດສ្នៅຫຼຸຕົວអឺតោះមើលឃើញដល់ផ្លូវណាមើល